អញ្ញាធិបបានបំបីក្រុមគ្រួសារអតីតមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងមិនអោយឈរតវ៉ានៅជាប់របងសាលាដំបងរាជធានីភ្នំពេញដើម្បីទាមទារឲ្យដោះលែងស្វាមីរបស់ពួកគេចំនួន17នាក់ដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារភរិយាកូនកូននិងសាច់ញាតិរបស់អតីតមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិប្រហែល50នាក់បាននាំគ្នាប្រមូលផ្ដុំលើកបដានិងតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញជាថ្មីទៀតនៅថ្ងៃនេះដើម្បីទាមទារឲ្យតុលាការដោះលែងស្វាមីរបស់ពួកគេចំនួន17នាក់ដែលកំពុងជាប់ឃុំក្នុងពន្ធនាគារការតវ៉ាពួកគេធ្វើឡើងស្របពេលដែលសាលាដំបងរាជធានីភ្នំពេញនិងសាលាធរបើកសវនាការលើសំណុំរឿងអតីតមន្ត្រីនិងសកម្មជនគណបកសង្គ្រោះជាតិចំនួន2នាក់នៅថ្ងៃនេះប៉ុន្តែការជួបជុំនិងការតវ៉ាត្រូវបានក្រុមសន្តិសុខខណ្ឌ7មករាចាប់បំបីពួកគេប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីក្រុមសន្តិសុខចាប់បំបីអ្នកស្រីព្រំចន្ទាដែលត្រូវជាភរិយាលោកកកុម្ភាសមាជិកជាប់ឆ្នោតនៃក្រុមប្រឹក្សារាជធានីភ្នំពេញមកពីគណៈបកសង្គ្រោះជាតិប្រាប់ថាស្វាមីគាត់ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅថ្ងៃទី31ខែឧសភាក្នុងឆ្នាំនេះដោយតុលាការចោទប្រកាន់ពីបទរំលោភកំណត់ក្បត់និងបទញុះញង់អ្នកស្រីបន្តថាពួកគាត់នាំគ្នាមកតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញម្ដងហើយម្ដងទៀតដើម្បីទាមទារឲ្យតុលាការដោះលែងស្វាមីនិងអ្នកជាប់ឃុំចំនួន16នាក់ផ្សេងទៀតបាទទោះបីជារាល់ពេលដែលមកតវ៉ាម្ដងត្រូវទទួលរងការគំរាមកំហែងចាប់អូសនិងរញច្រានពីសមត្ថកិច្ចនិងក្រុមសន្តិសុខខណ្ឌ7មករាក៏ដោយជាបងជាប្អូនហើយនឹងជាចៅទៅតែបើដើម្បីត្រែកទៀមទៀតម៉ែដោះលែងពួកគាត់មានកំហុសទេអញ្ចឹងខ្ញុំតែទៀមទៀតទោះណាតែពួកតនោះណាគាត់ដោះលែងពួកឯងខ្ញុំដឹងអ្នកទាំងអស់គ្នាបានខ្ញុំពួកខ្ញុំធប់ទាំង17រូបនឹងទាំងអស់ដោយសារគាត់ដកអយុត្តិធម៌ណាគាត់គ្មានកំហុសទេត្រូវតែមានដូចថាចង់និយាយថាមានភាពជាក់លាក់ហើយសូមឲ្យតឡាការនឹងដោះលែងពួកគាត់អត់លក្ខខណ្ឌលើកលែងការរកការចាប់ប្រកាន់ទាំងអស់អ្នកស្រីនួននឿនដែលអះអាងថាជាសាច់ញាតិលោកលាស់ឆេងឡាយសមាជិកក្រុមប្រឹក្សាស្រុកបវលខេត្តបាត់ដំបងលើកឡើងថាការចាប់ឃុំខ្លួននិងចោទប្រកាន់លើអតីតមន្ត្រីនិងសកម្មជនគណបកប្រឆាំងដាក់ពន្ធនាគារគឺជារឿងអយុត្តិធម៌ខ្ញុំយល់ថាគាត់គ្មានកំហុសព្រោះគាត់ជាសប្បុរសជនដែលចិត្តទូលាយហើយគាត់ក៏ប្រងវិមុនសង្កត់សង្គ្រោះជាតិប្រណិបត្តិស្រុកបវលតែគាត់ទៅពេលគេរំលែកប៉ះគឺគាត់ក៏ឈប់ហើយគាត់ធ្វើចំការណាហើយគាត់ចាំតែជួយសង្គ្រោះអ្នកក្រីក្រដែលអត់លុយទៅពេទ្យណាចុះហេតុអីបានចោទប្រកាន់គាត់ថាគាត់ស្អីក្បត់អីខ្ញុំអត់ដឹងទេគេចោទថាគាត់ស្អីខ្លះទេតែខ្ញុំដឹងថាគាត់អត់មានទោសទេខ្ញុំធានាដល់ជីវិតខ្ញុំណាគឺបងលោះឆេងឡើយអត់មានទោសកំហុសសូម្បីតែបន្តិចណា VOD មិនអាចសុំការអធិប្បាយពីអភិបាលខណ្ឌ7មករាលោកលឹមសុភាពពាក់ព័ន្ធទៅនឹងការបំបីក្រុមភរិយាកូនកូននិងសាច់ញាតិរបស់អតីតមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិនៅមុខតុលាការនៅថ្ងៃនេះបានទេដោយទូរស័ព្ទចូលគ្មានអ្នកទទួលបន្ទាប់ពីក្រុមសន្តិសុខខណ្ឌ7មករាបំបីមិនឲ្យជួបជុំនៅជាប់របងតុលាការក្រុមស្ត្រីកូនកូននិងសាច់ញាតិរបស់អតីតមន្ត្រីនិងសកម្មជនគណបកប្រឆាំងបាននាំគ្នាធ្វើយុទ្ធនាការដោយដើរថ្មើរជើងយកញត្តិមកដាក់នៅស្ថានទូតអង់គ្លេសប្រចាំកម្ពុជាដើម្បីសូមឲ្យស្ថានទូតជួយអន្តរាគមន៍មករដ្ឋាភិបាលកម្ពុជានិងតុលាការឲ្យដោះលែងស្វាមីពួកគេប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីជួបតំណាងទូតអង់គ្លេសអ្នកស្រីព្រំចន្ទាអះអាងថាតំណាងស្ថានទូតបានប្រាប់ពួកគាត់ថានឹងជួយអន្តរាគមន៍ចំពោះរឿងនេះចាឆ្លើយតបយ៉ាងល្អបំផុតគាត់នឹងជួយនឹងដោះស្រាយឲ្យពួកខ្ញុំទាំងអស់គ្នាដើម្បីឲ្យមានដំណោះស្រាយនិងឲ្យពួកគាត់ចានឹងចាច្រានចោលនឹងការចាប់ប្រកាន់ទាំងប្រមាណទាំងអស់រឿងនយោបាយទាំងអស់ដែលពួកគាត់ជាប់ទាំង17រូបនឹងចាហើយនឹងគាត់ថាគាត់ជួបប្រជុំទូតដែលខ្ញុំដាក់ញត្តិទាំងប្រមាណហ្នឹងណាចានឹងគាត់ជុំគ្នាដាក់ទូតទាំងប្រមាណហ្នឹងគាត់នឹងហៅគ្នាប្រជុំគ្នាអគ្គរដ្ឋទូតគាត់អតនេតំណាងអនុរបស់គាត់ចាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអត6លោកសង្សែនករណីដែលឃ្លាំមើលករណីនេះបានចាត់ទុកសកម្មភាពរបស់ក្រមសន្តិសុខនិងសមត្ថកិច្ចរបស់ខណ្ឌ7មករាថាជាការរំលោភសិទ្ធិមនុស្សខ្ញុំគិតថាគួរតែមានការសម្រួលជាងនឹងណាបើថាមិនឲ្យគាត់នៅយើងគុំប្រើវិធានការបែបហិង្សាមើលទៅគាត់អាចមានរងរបួសណាដោយការចាប់ប្រវត្តិកវែងអីទាំងអស់ហ្នឹងវាជារូបភាពអត់ល្អទេនៅពេលដែលការផ្សព្វផ្សាយតាមបណ្ដាញសង្គមឬក៏សារព័ត៌មាននេះជាដើមអញ្ចឹង
ចឹងគួរតែមានវិធានការល្អជាងនេះបើសិនជារៀបរៀងមិនឲ្យគាត់ទៅធ្វើការតវ៉ាដល់ខាងមុខសាលាដំបងចឹងបាទមេធាវីការពារក្តីឲ្យអតីតមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងលោកសំសកុងឲ្យដឹងថាគិតចាប់តាំងពីខែមករាឆ្នាំ2020មានមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងចំនួន14រូបហើយត្រូវបានសមត្ថកិច្ចចាប់ខ្លួននិងបានចោទប្រកាន់ពីបទរួមគំនិតក្បត់ឬបទញុះញង់ជាដើមរីឯសកម្មជនគណៈបកប្រឆាំង3រូបទៀតត្រូវបានដាក់ឲ្យជាប់ឃុំមុនឆ្នាំ2020